នាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតបានចេញមុខបញ្ជាក់សារជាថ្មីនៅថ្ងៃទី11ខែមេសានេះថាកម្ពុជាមិនអោយប្រទេសណាដាក់មូលដ្ឋានទ័ពលើទឹកដីខ្លួននោះទេបន្ថែមពីនេះលោកអះអាងថាកម្ពុជាក៏មិនអនុញ្ញាតឲ្យគេប្រើប្រាស់ប្រទេសខ្លួនជាមូលដ្ឋានប្រឆាំងនឹងប្រទេសផ្សេងទៀតដែរនឹងថាកម្ពុជាគ្មានមហិច្ឆតាឬគ្មានគោលគំនិតនិងភាពក្លាហានក្នុងការប្រឆាំងរដ្ឋធម្មនុញ្ញខ្លួនឯងការចេញមុខអះ
មតែបំរើដល់សេដ្ឋកិច្ចនិងសង្គមនោះទេតែក៏បំរើដល់វិស័យយោធាចិនដែរទោះមានការចុះផ្សាយយ៉ាងដូចនេះលោកនាយករដ្ឋមន្ត្រីកម្ពុជាអះអាងនៅថ្ងៃប្រហោះនេះថាកម្ពុជានឹងជំរុញការសាងសង់ប្រាសាទហ្វូណនដែលមានតម្លៃ1700លានដុល្លារតភ្ជាប់ពីទីក្រុងភ្នំពេញទៅសមុទ្រប្រហែលថ្ងៃមុនមានកាសែតមួយមានអ្នកវិភាគខ្លះគាត់ចេញមកគាត់ថាធ្វើនេះដើម្បីឲ្យប្រទេសមហាអំណាចមួយយកនាវាចម្បាំងយកមកដាក់ប្រទេសមួយទៀតបង្កើតហានិភ័យខ្ញុំសូមប្រាប់ទី1រដ្ឋធម្មនុញ្ញកម្ពុជាគ្មានឲ្យមូលដ្ឋានតបបរទេសនៅលើទឹកដីរបស់ខ្លួនទេហើយកម្ពុជាគ្មានមហិច្ឆតាឬគ្មានគោលគំនិតហើយគ្មានភាពក្លាហាននៅក្នុងការប្រឆាំងរដ្ឋធម្មនុញ្ញខ្លួនឯងនោះទេយើងមិនអោយប្រទេសណាដាក់មូលដ្ឋានតបនៅក្នុងទឹកដីកម្ពុជានោះទេទី2យើងមិនអោយប្រើប្រាស់ប្រទេសយើងជាមូលដ្ឋានប្រឆាំងជាមួយប្រទេសណានោះទេកុំថាមូលដ្ឋានតបសូម្បីតែធ្វើសកម្មភាពផ្សេងៗប្រឆាំងប្រទេសណាមួយក៏យើងមិនអោយនោះដែរនេះជាមូលដ្ឋានរបស់យើងបាទហើយទី3 4ម៉ែត្រកន្លះយកកប៉ាល់ច្បាំងដឹកកប៉ាល់ហោះមកចូលកប៉ាល់ច្បាំងមួយមួយដឹកសិតតែ100,000 450,000 តោនទាំងតូចបំផុតខ្លះចូល100,000តោនកប៉ាល់ហោះលើនឹងគ្រាប់រឿងដឹក4ម៉ែត្រកន្លះកល់តាំងពីក្រៅអញ្ចឹងបានថាការកង្វល់នេះខ្ញុំសូមបញ្ជាក់គេមិនសម្ដែងតែចូលលោកបានចេញបញ្ជាក់ហើយវាគ្មានតមូលហេតុអីទេដែលត្រូវទៅបើកន្លែងនេះជាការយកជាមូលដ្ឋានគម្រាមកំហែងប្រទេសប្រទេសកម្ពុជាគ្មានបង្កើតសត្រូវជាមួយប្រទេសណាថាយើងប្រកាន់ចំហមិត្តជាមួយគ្រប់ប្រទេសទាំងអស់ហើយសត្រូវជាមួយនឹងគេថាគ្មានយកប្រទេសណាជាសត្រូវយើងសហការរួមជាមួយគ្នាដោយសុខដុមនៃកម្មនេះគឺជាអ្វីដែលយើងធ្វើគោលយោបាយអន្តរជាតិទំនាក់ទំនងយើងមិត្តភាពទាំងអស់កម្ពុជាគ្មានយកប្រទេសណាជាសត្រូវព្រោះយើងរស់តែខ្លួនឯងយើងធ្វើម៉េចកុំឲ្យតែផ្ទុះសង្គ្រាមខ្លួនឯងទៅគ្មានពេលទៅសង្គ្រាមជាមួយប្រទេសណាទេអ្វីដែលយើងដោះរកិតខំដោយសន្តិវិធីដើម្បីបញ្ចប់បញ្ហាព្រំដែនដែលយើងមានដែលបន្សល់ទុកតាំងពីជំនាន់មុនមកអាណានិគមជំនាន់ឯមកយើងខិតខំដោះស្រាយដោយសន្តិវិធីបច្ចេកទេសយោគយល់គ្នាធ្វើការ